ថ្ងៃនេះដើរមកចុងចំការឃើញផ្លែកញ្ជើបៃដាចចាប់ផ្ដើមមានទុំទៀតហើយកាលពីនេះខ្ញុំផុសវីដេអូអំពីផ្លែកញ្ជើបៃដាចមានបងបងយើងខមមិនជាច្រើនគាត់ចង់ពិសានិងបរិភោគផ្លែកញ្ជើបៃដាចនេះគាត់ថាតើធ្វើម៉េចបានបរិភោគសូមអធិស្ឋានផងដោយសារតែរុក្ខជាតិមួយប្រភេទនេះភាគច្រើនវាចង់ដាច់ពូជអស់ទៅហើយវាមានផ្លែតិចបំផុត ហើយក៏មានបងស្រីម្នាក់គាត់ចូលមកខមមិនថាគាត់ចង់បានយកទៅដាំតើធ្វើម៉េចដើម្បីបានដើមវាយកទៅដាំនិយាយទៅនាងខ្ញុំមិនដឹងថានៅស្រុកពុកម៉ែបងប្អូនឥឡូវប្រហែលជានៅមានខ្លះឬក៏ដាច់ពូជអស់ទេបើចំណែកខាងនាងខ្ញុំវិញគឺដាច់ពូជចិត្តអស់ហើយឃើញមានតែ2ឬ3ដើមតែប៉ុណ្ណោះហើយថ្ងៃនេះដោយសារតែនាងខ្ញុំដើរមកកាត់ត្រង់ចំណុចនេះឃើញផ្លែវាទុំក្រហមឆ្អិនឆ្អៅតែម្ដង តែគួរឲ្យស្ដាយណាស់ពុកម៉ែបងប្អូនអង្ក្រងឲ្យណែនប៉េះតែម្ដងនិយាយទៅដោយសារតែក្រងឯងបានជាសល់ហើយវានៅស្ដុកទៀតហើយបើឃើញក្រងរោមអញ្ចឹងគឺវាមានរសជាតិឆ្ងាញ់ណាស់មានបងប្រុសម្នាក់គាត់ចូលមកខមមិននៅក្នុងវីដេអូរបស់នាងខ្ញុំគាត់ថាសម្បុកអង្ក្រងនៃដើមកញ្ជើបៃដាចយើងអាចយកវាយកទៅធ្វើជាថ្នាំឆ្ពង់ព្យាបាលបញ្ហាដូចជាជាំមុខ ធ្វើឲ្យផ្ទៃមុខនោះមានសភាពស្អាតប៉ុន្តែនាងខ្ញុំអត់ដែលដឹងទេហើយនាងខ្ញុំក៏យកពាក្យសម្ដីរបស់គាត់យកមកអត្ថាធិប្បាយនៅក្នុងវីដេអូនេះផងដែរបើនិយាយពីអត្ថប្រយោជន៍នៃកញ្ជើបៃដាចគឺមានច្រើនណាស់នាងខ្ញុំក៏ធ្លាប់អត្ថាធិប្បាយម្ដងហើយចែកជូនដល់ពុកម៉ែបងប្អូនអង្គពូមីងទាំងអស់គ្នាឲ្យបានដឹងប៉ុន្តែក៏មានអ្នកសំណូមពរឲ្យនាងខ្ញុំធ្វើវីដេអូនឹងផុសម្ដងទៀត តែសូមអធិស្ឋានផងពុកម៉ែបងប្អូនអើយដោយសារតែទូរស័ព្ទរបស់នាងខ្ញុំពិបាកនៅក្នុងការបញ្ចូលសំឡេងដូច្នេះហើយនាងខ្ញុំបានមកថតតបតល់ហើយថ្ងៃនេះនាងខ្ញុំអត់ទាន់ចេញអំពីអត្ថប្រយោជន៍ទេចាំមានពេលនាងខ្ញុំនឹងធ្វើអត្ថាធិប្បាយអំពីកញ្ជើបៃដាចចែកជូនដល់ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាឲ្យបានដឹងសារជាថ្មីម្ដងទៀតបើនិយាយពីរុក្ខជាតិមួយប្រភេទនេះសប្តាហ៍ថ្ងៃនេះវាចាត់ទុកជា ប្រភេទផ្លែឈើកម្រពុំសូវមានទេ តែនាងខ្ញុំដឹងថារុក្ខជាតិមួយប្រភេទនេះគឺពូកែបំផុតអ្នកមានបញ្ហាឬដូងច្រមុះណាពុកម៉ែបងប្អូន គឺគេយកដើមវាដែលមានបំពង់ណាគេកោសយកទៅលាយជាមួយនឹងរុក្ខជាតិផ្សេងទៀតក៏បានឬក៏កោសហាលតែមួយមុខហ្នឹងមូជាមួយនឹងស្លឹកវាជក់ធ្វើឲ្យអាការៈនៃការអាឡែស៊ីច្រមុះឬក៏រឹសដូងច្រមុះអី នឹងបានធូរស្រាលហើយនឹងម្យ៉ាងទៀតគឺអ្នកបញ្ហារលាកសួតគឺបរិភោគដើមរបស់វាឬរបស់វាគឺថាត្រូវតែម្ដង